Adolf Hitler អ្នកដឹកនាំរបស់ប្រជាការហ្វាស៊ីសនៅប្រទេសអាល្លឺម៉ង់និងជាអ្នកវិទីកាន់កាប់ទ្វីបអឺរ៉ុបដីគោកក្នុងសង្គ្រាមលោកលើកទី2 Adolf Hitler កើតនៅអូទ្រីសហើយមករស់នៅអាល្លឺម៉ង់ពេលអាយុ24ឆ្នាំមានអ្នកខ្លះមានមតិថាត្រូវបិទបាំងមិនឲ្យក្មេងៗដឹងរឿងរ៉ាវអំពីមនុស្សបិសាចគូខើដោយ Adolf Hitler នេះទេពេលខ្លះគេនិយាយថាបើសរសេរអំពីមនុស្សបែបនេះគឺជាការលើកតម្កើងមនុស្សបិសាចហើយនាំឲ្យគេចង់យកតម្រាប់តាមក៏ប៉ុន្តែ Adolf Hitler ជាមនុស្សធ្លាប់បានរស់នៅជាក់ស្ដែងប្រកបណាស់យើងមិនអាចកែប្រែប្រវត្តិសាស្ត្របានឡើយបើយើងបិទភ្នែកហើយមិនព្រមមើលអំពើប្រព្រឹត្តជាក់ស្ដែងរបស់ Hitlerក៏មិនមានន័យថាយើងលុបបំបាត់អំពើនោះបានដែរផ្ទុយទៅវិញវាជាការប្រសាដែលយើងត្រូវយល់ដឹងអំពីប្រវត្តិរបស់ Hitler ទោះជារឿងនោះវាជារឿងរន្ធត់យ៉ាងណាក៏ដោយការយល់ដឹងពីអតីតកាលអាចជួយធ្វើឲ្យយើងជាខ្លួនពេលណាយើងមានពេលណាដែលមានមនុស្សបែបនេះចង់ឡើងធ្វើជាអ្នកដឹកនាំរបស់យើងយើងអាចនឹងស្គាល់បានភ្លាមនៅហេតុភេទដែលបញ្ជាក់ឲ្យដឹងអំពីមេចតាលោកលន់ផុតលេខរបស់មនុស្សនេះបាទស្គាល់មុខស្គាល់មាត់របស់មនុស្សកំណាចស្គាល់មុខបិសាចអាចឲ្យយើងដឹងត្រៀមខ្លួនជាមុនការពារមនុស្សលោកប្រឆាំងនឹងអំពើប្រេបផ្សៃរបស់វាពេលកាន់អំណាចឡើងដល់កំពូលធ្លាក់បានប្រកាសមោទនភាពថាខ្លួននឹងកសាងអាណាចក្រថ្មីមួយសម្រាប់ប្រទេសអាល្លឺម៉ង់ដែលអាចមានអាយុ1000ឆ្នាំហ៊ីតលែរធ្លាប់ឧទាប្រជាជនអាល្លឺម៉ង់ដែលជាពូជសាសន៍មហាមនុស្សមកជាសបាយមហិមាពួកគេមកជាកាន់កាប់ត្រួតត្រាពិភពលោកតែម្ដងពួកគេមកជាមានដីដាំដំណាំមានផ្ទះសំបានល្អប្រណិតហើយមានលុយច្រើននេះបើតាមសម្ដីរបស់ហ៊ីតលែរហើយមកមានប្រជាជនណាហ៊ានរៀបរៀងដំណើរឈានទៅរកភាពសម្បូរសប្បាយដែរដោយតែគាត់បានយល់ឃើញប្រជាជននោះមកជាត្រូវប្រន្ទាទោសប្រជាជនទាំងនោះភាគច្រើនត្រូវគំនិតហើយអ្នកដែលនៅរស់នឹងខ្លាចខ្លួនទៅជាទាសករបស់ជនជាតិអាល្លឺម៉ង់ណាដែលស្មោះត្រង់ Hitler សឹងតែធ្វើបានដោយពាក្យសន្យារបស់គាត់ Hitler សឹងតែត្រួតត្រាកាន់កាប់ពិភពលោកបានមែនមានពេលមួយនោះ Hitler ស្ទើរតែសម្រេចជោគជ័យក្នុងការប្រយុទ្ធប្រឆាំងរវាងបិសាចនិងអំពើល្អប្រសិនជា Hitler ឈ្នះមែននោះពិភពលោកយើងនេះមុខជានឹងខ្លាចទៅជាឋាននរកជាស្ដែងតែម្ដងហ៊ីតលែរកើតនៅអូទ្រីសជិតព្រំប្រទល់ប្រទេសអាល្លឺម៉ង់ពេលកើតឪពុកឈ្មោះអាឡយសមានអាយុ52ឆ្នាំប្រពន្ធគាត់ឈ្មោះក្លារ៉ាទើបតែបានអាយុ29ឆ្នាំដែលមើលទៅសមជាកូនស្រីជាងប្រពន្ធរបស់អាឡយសតាមពិតមុនពេលរៀបការអាឡយសធ្លាប់បានធ្វើជាឪពុកចិញ្ចឹមរបស់ក្លារ៉ាគូស្រករនេះមានកូន3នាក់ដែលស្លាប់តាំងពីនៅក្មេងៗឯហ៊ីតលែរជាកូនទី4ដោយហ៊ីតលែររស់នៅមានជីវិតគាត់ក៏ត្រូវបានទទួលយកការយកចិត្តទុកដាក់ជាពិសេសពីឪពុកម្ដាយពេលណាឪពុកខឹងខ្លាំងរករឿងគំរាមកុមារហ៊ីតលែរនាងខារ៉ាដែលជាម្ដាយតែងតែជាមុខការពារកូនជានិច្ចម្ដាយបានធ្វើឲ្យហ៊ីតលែរខ្លាចទៅជាកូនទម្រើសកូនចង់បានអីគឺម្ដាយរកឲ្យភ្លាមម្ល៉េះហើយអាដល់ហ៊ីតលែរតែឪពុកម្ដាយហើយខ្លីថាអាឌីក៏ខ្លាចទៅជាកូនប្រុសសំណប់របស់ម្ដាយនៅសាលារៀនគ្រូគ្រូរបស់ហ៊ីតលែរសង្កេតឃើញថាហ៊ីតលែរជាសិស្សមានប្រាជ្ញាវាងវៃមានចរិតត្រឹមត្រូវក៏ប៉ុន្តែហ៊ីតលែរអាយុបាន11ឆ្នាំប្អូនប្រុសឈ្មោះអេតម៉ុនក៏ស្លាប់ដោយការជំងឺកញ្ជ្រឹលតាំងពីពេលនោះមកអត្តចរិតរបស់ហ៊ីតលែរក៏បានប្រែប្រួលហ៊ីតលែរប្រហែលជាបានឲ្យប្អូនស្លាប់ដល់ពេលប្អូនស្លាប់មែនក៏ស្ដេចបន្ទោសខ្លួនឯងតែទោះជាយ៉ាងណាក៏ដោយហ៊ីតលែរក៏ខ្លាចទៅជាមនុស្សស្រពពោកត្រពូនហើយមានចរិតឆាប់ខឹងច្រឡោតហ៊ីតលែរឧស្សាហ៍កំហុកឲ្យមិត្តភ័ក្តិនិងគ្រូគ្រូថែមទៀតផងរដ្ឋហ៊ីតលែរបានទៅរៀននៅក្នុងសាលាព្រះវិហារគ្រឹះសាសនាមួយចំនួន2ឆ្នាំហើយចូលរួមច្រៀងក្នុងក្រុមចម្រៀងរបស់សាលាផងហ៊ីតលែរបានសុបិនថានឹងក្លាយខ្លួនទៅជាអាចារ្យគ្រឹះសាសនាមួយរូបនៅក្នុងថ្ងៃមួយក៏ប៉ុន្តែទោះជាមានប្រាជ្ញាក្តីក៏ហ៊ីតលែរមិនបានរៀនបានល្អដែរសម្បែងតែមុខវិជ្ជាដែលគាត់ចូលចិត្តដូចជាប្រវត្តិវិទ្យាភូមិវិទ្យានិងគំនូរក៏ហ៊ីតលែរបានបន្ទុកក្រោមមិនសុំដែរគេចាត់ទុកហ៊ីតលែរជាសិស្សពិបាកប្រដៅឆាប់ខឹងមួយម៉ៅប្រហើនហើយខ្ជិលហ៊ីតលែរចូលចិត្តលេងឆាឆៅគ្រូគ្រូហ៊ីតលែរគ្មានខិតខំរៀនទេបែរជាចូលចិត្តមើលសៀវភៅរូបស្ដីពីសង្គ្រាមឬលេងល្បែងសង្គ្រាមជាមួយអ្នករៀនជាមួយគ្នាទៅវិញ
្នុងល្បែងទាំងនោះហ៊ីតលែរទាមទារដើរតួជាអ្នកដឹកនាំគេជានិច្ចនៅខែមករាឆ្នាំ1903ពេលហ៊ីតលែរអាយុបាន13ឆ្នាំឪពុកគាត់ទទួលនិច្ចកម្មវាជាការពិតដែលថាហ៊ីតលែរស្អប់នឹងខ្លាចឪពុកតែក៏មានការគោរពឪពុកផងដែរក្នុងរយៈពេល3ឆ្នាំបន្តមកទៀតរហូតមកដល់អាយុ16ឆ្នាំហ៊ីតលែរបានរៀនបន្តទៅទៀតដោយសង្ឃឹមថានឹងអាចខ្លាចខ្លួនជាសិល្បករតែហ៊ីតលែរធ្លាក់ខ្លួនឈឺជំងឺសួតក៏លែងបានទៅរៀនព្រោះត្រូវសម្រាប់ឲ្យមានសុខភាពល្អឡើងវិញពេលនោះគឺហ៊ីតលែរបញ្ចប់ការសិក្សាជាផ្លូវការហើយ3ឆ្នាំបន្តទៀតពីអាយុ16ដល់19ឆ្នាំហ៊ីតលែរតែងតែនិយាយថានេះជារយៈពេលសប្បាយបំផុតក្នុងជីវិតខ្ញុំពេលនោះហ៊ីតលែរដែលរស់នៅក្នុងក្រុងលីនស៍ប្រទេសអូទ្រីសគិតតែពីដើរលេងតាមវិថីនានានៅតាមជនបទជាក្រុងអ្នកបណ្ណាល័យគាត់ចូលចិត្តអានសៀវភៅប្រវត្តិសាស្ត្រណាពេលយប់ទៅមើលល្ខោនអូប៉េរ៉ាបើតាមមិត្តភក្តិជិតស្និទ្ធម្នាក់នៅពេលនោះនិយាយឲ្យដឹងថាហ៊ីតលែរអត់ដែលដេកយប់ជាញឹកញាប់គឺគាត់ច្រើនដើរក្រោមពន្លឺផ្កាយហើយស្រមៃថាថ្ងៃមួយនឹងក្លាយទៅជាសិល្បករឬស្ថាបត្យករឬក៏ក្លាយទៅជាអ្នកការពារដ៏មហិមារបស់ប្រជាជនអាល្លឺម៉ង់ទៅវិញមានអ្នកភូមិម្នាក់និយាយថាគាត់ធ្លាប់ឃើញហ៊ីតលែរនិយាយថ្លែងការទៅកាន់ដើមឈើតែម្នាក់ឯងទោះជាម្ដាយមិនបាច់ចិញ្ចឹមដោយសារប្រាក់សម្រាប់ស្ត្រីមេម៉ាយដ៏ស្រស់ស្អាតយ៉ាងណាក្ដីក៏ហ៊ីតលែរមិនព្រមធ្វើការអ្វីមួយជាប់ជាក់លាក់ដែរពេលប្រកួតដូចដំអកនៅលើក្រែរោងចាំឲ្យម្ដាយបំរើខ្លួនពីពេលប្រលប់រហូតដល់យប់ជ្រៅហ៊ីតលែរតែងអានសៀវភៅឬក៏ចេញដាក់ទៅក្រៅតរតែឡើងធ្វើជាអធិការបដីប្រទេសអាល្លឺម៉ង់ទើបបានហ៊ីតលែរធ្វើការជាធម្មតាដោយអ្នករដ្ឋតការដទៃទៀតដែរនៅឆ្នាំ1607ម្ដាយក៏ទទួលអនិច្ចកម្មដោយរូបមហារីកមួយរយៈវែងក្រោយមកហ៊ីតលែរបានសរសេរថាពេលនោះគឺជាព្រឹត្តិការណ៍ដ៏អាក្រក់បំផុតក្រោយធ្វើបុណ្យបញ្ចុះសពម្ដាយហើយហ៊ីតលែរបានអង្គុយសង្កត់យំនៅក្បែរផ្លូវអស់ជាង1ម៉ោងវិជ្ជបណ្ឌិតប្លុកជាគ្រូពេទ្យជាតិស្វីសដែលបានព្យាបាលម្ដាយហ៊ីតលែរពេលជឿធ្ងន់បាននិយាយរំលឹកថាចាប់ពីពេលគាត់ចាប់ផ្ដើមមកធ្វើពេទ្យមកគាត់មិនដែលប្រទះឃើញអ្នកណាម្នាក់កើតទុក្ខខ្លាំងដូចហ៊ីតលែរទេអាយុ19ឆ្នាំសញ្ញាបត្រមធ្យមសិក្សាក៏គ្មានមុខរបរជំនួយក៏គ្មានហ៊ីតលែររស់នៅក្នុងភាពក្រីក្រក្នុងទីក្រុងវីយ៉ែនរដ្ឋធានីប្រទេសអូទ្រីសដើម្បីទិញម្ហូបអាហារនិងបង់ថ្លៃឈ្នួលផ្ទះហ៊ីតលែរម្ដងធ្វើការនេះម្ដងធ្វើការនោះរហូតទៅបោះទឹកកកចេញពីផ្ទះគេជួនកាលទៅយួរហឹបនៅស្ថានីយ៍រថភ្លើងឬជួនកាលទៅធ្វើការងារដែលហ៊ីតលែរយល់ថាគួរឲ្យអាម៉ាក់បំផុតគឺទៅធ្វើជាគូលីសំណង់ពេលខ្លះទៅស្នាក់នៅបន្ទប់ផ្ទះថោកថោកជួនកាលនៅកន្លែងគេដាក់ទៀនពេលខ្លះអស់រយៈពេលជាច្រើនសប្តាហ៍គាត់មិនបានងូតទឹកឬក៏ពុកមាត់តរិសោះខោអាវច្រើនតែមានសត្វសង្កោចឬសត្វចៃចៃទុំជាប់ក៏ប៉ុន្តែហ៊ីតលែរមានលក្ខណៈមួយខុសពីពួកអាណាថាដែលគ្មានផ្ទះសម្បែងពិតប្រាកដដទៃទៀតនៅទីក្រុងវីយ៉ែនគឺគាត់មិនចេះជក់បារីនិងផឹកស្រាឡើយហ៊ីតលែរចំណាយពេលវេលានៅក្នុងបណ្ណាល័យដើម្បីអានសៀវភៅអំពីការសន្តំការហាត់ប្រាណយូហ្គាពីសាសនានៅបពីប្រទេសពីប្រវត្តិសាស្ត្រជាពិសេសចូលចិត្តអានសៀវភៅនយោបាយភាគច្រើនគាត់អង្គុយនៅទីមកាហ្វេនិយាយអំពីនយោបាយហើយមានពេលខ្លះស្រែកគំហកគ្រួយដៃដាក់អ្នកណាដែលមិនយល់ស្របជាមួយគាត់ថែមទៀតបន្តិចម្ដងបន្តិចម្ដងហ៊ីតលែរក៏បានសាងជំនឿមួយដោយមានហេតុផលដែលស្រង់ចេញពីការអានសៀវភៅមកបញ្ជាក់អំពីជំនឿនឹងផលហ៊ីតលែរតតចោលគំនិតណាឬមនុស្សណាដែលមិនព្រមយល់ស្របតាមគំនិតគាត់ជានិច្ចក្នុងពេលរស់នៅទីក្រុងវីយ៉ែនគំនិតរបស់ហ៊ីតលែរកាន់តែចាក់ឫសរឹងមាំឡើងរឹងមាំឡើងតាំងពីពេលនោះដល់ស្លាប់ហ៊ីតលែរនិយាយថាខ្លួនមិនមានអីត្រូវរៀនទៀតទេហើយក៏មិនមានអីត្រូវកែប្រែតលតែសោះដែរសាលារៀនបានបង្រៀនឲ្យហ៊ីតលែរចេះភូតភរនិងចេះធ្វើបាបគេតាមរយៈការអានសៀវភៅច្រើនហ៊ីតលែរក៏មានជំនឿដូចជនជាតិអូទ្រីសនិងអ្នកនិយាយភាសាអាល្លឺម៉ង់ច្រើនអ្នកទៀតដែលថាជនជាតិអាល្លឺម៉ង់គឺជាពូជសាសន៍ធ្វើម្ចាស់លើគេអាល្លឺម៉ង់សម្បូរមនុស្សមានគុណសម្បត្តិខ្ពស់ជាងគេបំផុតដែលសមជាអ្នកគ្រប់គ្រងពិភពលោកទាំងមូលចំពោះជនជាតិអាទិត្យនៅក្នុងអាណាចក្រអូទ្រីសដែលមិនចេះនិយាយភាសាអាល្លឺម៉ង់ដូចជាជនជាតិឆែក
ជនជាតិស្លូវែនជនជាតិក្រូអាតជនជាតិសែបជនជាតិម៉ាបាហ៊ីតលែរមានតែការស្អប់ខ្ពើមនៅក្នុងខ្លួនប៉ុណ្ណោះតែហ៊ីតលែរស្អប់ជនជាតិស្វីសខ្លាំងជាងគេបំផុតប្រវត្តិសាស្ត្រនៅអឺរ៉ុបពោពេញទៅដោយគំនិតដែលស្អប់ខ្ពើមពួកស្វីសពេលនៅជាយុវវ័យនៅទីក្រុងវីយ៉ែនហ៊ីតលែរអានអត្ថបទស្តីពីការវាយប្រហារយ៉ាងខ្លាំងក្លាទៅលើពួកស្វីសនៅក្នុងកាសែតឬក៏ខិតប័ណ្ណផ្សេងៗនឹងបានឃើញជាប្រចាំនៅអំពើប្រព្រឹត្តជាក់ស្ដែងអំពីការស្អប់ខ្ពើមនេះតែម្ដងចំពោះហ៊ីតលែរជនជាតិស្វីសគឺជាតំណាងឲ្យអ្វីទាំងអស់ដែលខុសឆ្គងនិងពឹសពល់នៅលើពិភពលោកពួកស្វីសចង់ឲ្យមានសមភាពប្រជាធិបតេយ្យសេរីភាពហើយទាំងនេះសុទ្ធសឹងជាគំនិតដែលហ៊ីតលែរស្អប់ខ្លាំងណាស់ក្រៅពីនេះពួកស្វីសចង់ឲ្យមានសេរីភាពក្នុងការនិយាយស្ដីសេរីភាពក្នុងការផ្សាយកាសែតនិងសេរីភាពក្នុងការបោះឆ្នោតឬតំណែងរាជទាំងអស់នេះជាអំពើប្រព្រឹត្តដែលហ៊ីតលែរយល់ថាអត់ប្រយោជន៍ម្យ៉ាងទៀតពួកស្វីសចង់ឲ្យមានសន្តិភាពឯចំណែកហ៊ីតលែរវិញគឺលើកតម្កើងសង្គ្រាមដែលយល់ថាជីវិតទាំងអស់ជាការតស៊ូចំពោះហ៊ីតលែរមេត្តាករុណាចិត្តធម៌ចិត្តល្អគឺជាអំពើស្គួតលីលាហ៊ីតលែរមានជំនឿថាតលតែប្រាថ្នាក្តៅទើបអាចសម្រេចគោលដៅបានចំពោះមនុស្សជាតិទាំងមូលហ៊ីតលែរមានតែការប្រមាថមើលងាយយ៉ាងជ្រាលជ្រៅបំផុតហ៊ីតលែរក៏មានជំនឿថាមនុស្សភាគច្រើនធ្វើសកម្មភាពព្រោះដោយសារការភ័យខ្លាចឬដោយសារលោភលន់ទ្រព្យសម្បត្តិឬដោយចង់បានអំណាចគឺមិនមែនដោយសារសេចក្តីស្រឡាញ់ឬសេចក្តីអាណិតអាសូរអីទេដើម្បីសម្រេចទៅដល់ខ្លួនហ៊ីតលែរមានផែនការនិយាយមិនត្រឹមតែការភូតផលធម្មតាទេគឺនិយាយមហាភូតផលមានន័យថានិយាយហើយនិយាយទៀតដដែលដដែលនៅគំនិតងាយងាយចេញជាពាក្យស្លោកដែលគេអាចយកទៅអនុវត្តបានហ៊ីតលែរមានជំនឿថាត្រូវតម្រង់ទិសឲ្យមហាជនចងកំហឹងទៅលើសត្រូវតែមួយគត់គឺសត្រូវដែលទទួលខុសត្រូវចំពោះអ្វីៗទាំងអស់ដែលនាំឲ្យមានការប៉ះពាល់ដល់ជីវិតឯកជនរបស់ប្រជាជនហ៊ីតលែរបានសម្លាញ់យកពួកស្វីសជាសត្រូវបែបនេះហើយក៏បានប្រកាសសង្កត់បញ្ជាក់ហើយបញ្ជាក់ទៀតអំពីបញ្ហានេះហ៊ីតលែរបានច្បាស់ថាដោយយកលំនាំតាមការឃោសនាលោករបស់របរបានជោគជ័យរបស់អ្នកលោកដូបគំនិតតែមួយដែលគេយកមកនិយាយហើយនិយាយទៀតគំនិតនោះជាមុខជាជ្រាបចូលទៅក្នុងខួរក្បាលរបស់អ្នកស្ដាប់មិនខានបើគេនិយាយពាក្យងាយៗពាក្យសាមញ្ញក្មេងៗក៏អាចយល់បាននោះមិនយូរប្រហែលប្រជាជនស្ទើរតែទាំងអស់ក្នុងសង្គមមុខជានឹងចាប់ជំនឿលើអ្វីដែលគេនិយាយនោះផងដែរទន្ទឹមនឹងការភូតភរនេះហ៊ីតលែរក៏មានជំនឿលើសារៈសំខាន់នៃកម្លាំងគឺការធ្វើឲ្យខ្លបខ្លាចដើម្បីពន្យល់ប្រជាជនឲ្យជឿថាបុព្វហេតុមួយវាត្រឹមត្រូវនិងយុត្តិធម៌ហ៊ីតលែរមានមតិថាការធ្វើឲ្យខ្លបខ្លាចទទួលជោគជ័យសឹងតែគ្រប់ពេលក្នុងការពន្យល់បុគ្គលនានានិងមហាជនឲ្យជឿតាមលើកលែងតែក្នុងករណីដែលធ្វើការឲ្យខ្លបខ្លាចស្របពេលពីប្រភពផ្សេងផ្សេងប៉ុណ្ណោះទាំងអស់នេះជាមេរៀនដែលហ៊ីតលែរបានរៀនអស់ជាច្រើនឆ្នាំពេលរស់នៅទីក្រុងក្នុងសភាពក្រលំបាកតោកយ៉ានៅទីក្រុងវីយ៉ែនក្រោយមកពេលឡើងជាអ្នកដឹកនាំប្រទេសអាល្លឺម៉ង់ហ៊ីតលែរបានមានឱកាសយកគំនិតទាំងនោះទៅអនុវត្តជាក់ស្ដែងតែម្ដងតាំងពីពេលនោះមកពិភពលោកបានប្រែប្រួលលែងតិចមុនទៀតនៅរដូវក្តៅឆ្នាំ1914សង្គ្រាមលោកលើកទី1បានចាប់ផ្ដើមផ្ទុះឡើងអដុលហ៊ីតលែរបានចូលបម្រើកងទ័ពអាល្លឺម៉ង់ហើយតាមមើលនៅពេលនោះជាលើកដំបូងក្នុងជីវិតដែលហ៊ីតលែរជឿថាខ្លួនស្ថិតនៅលើទីតាំងណាកាប់ទៅកងទ័ពហាក់ដូចជាផ្ទះសំបីរបស់ហ៊ីតលែរអញ្ចឹងទោះជាត្រូវបំពេញភារកិច្ចអ្វីក៏ដោយក៏ហ៊ីតលែរបំពេញដោយឥតរអ៊ូមួយម៉ាត់ណាដែរក្នុងឋានៈជាអ្នកនាំសារហ៊ីតលែរបាននាំសម្បត្តិរត់ពីកន្លែងមួយទៅកន្លែងមួយក្នុងសមរភូមិទោះនៅក្រោមគ្រាប់កាំភ្លើងដែលបាញ់ស្រោចដូចភ្លៀងក៏ដោយក៏ហ៊ីតលែរនៅតែកិតខំបំពេញភារកិច្ចយ៉ាងសកម្មហ៊ីតលែរបានទទួលរង្វាន់មេដាយ Iron Cross ថ្នាក់លេខ1នៅខែតុលាឆ្នាំ1918ហ៊ីតលែរត្រូវរងការបាញ់ផ្សែងពុលរបស់អង់គ្លេសនៅពេលដេចប៉ែតហ៊ីតលែរបានលើសូរដំណឹងថាអាល្លឺម៉ង់សុំចុះចាញ់ពេលលើដំណឹងនេះធ្វើឲ្យហ៊ីតលែរដេកយំដាក់ខ្នើយឡើងជោគ
ฮิตเลียก็โดนเจียจนจิตอลมองรอบปอนเนี่ยทิศมีนจุ่มเนื้อทากองทบมันเหม็นจังเต้แต่ตรีเกจับปีกรอยขนองโดยปุ่นเนี่ยนโยบายกบฏได้ตรีปุ่นชีวิตหนึ่งปุ่นกุมนี้จุ่มรุนหายได้สกจะตัวยกสันดาพีเชียร์เชียงเหมือนต่อสังเครียมฮิตเลียก็โดนเชียร์มนุษย์จราจรเตียดได้รงจำทั้งไงนามวยทำใบซองสักตะลือปุ่นเกอุกระตะโกไข่เวชกาได้บ่าวบังเจ้าลูกกาต่อสู้นิ่งวิ่งมาจิ้มมาย่างเตียดสงเครียมบานหลุดดอมฮิตเลียร์คลายจำนวนคลั่งมาเนี่ยหนึ่งถ้วยกอดสกอร์ชบ้าปีกลุ่นไอท่าจิ้มมนุษย์มาเนี่ยกรอนบาดได้มันแม่นมนุษย์อดสมัติเพียบเตยเปิดจับสงเครียมฮิตเลียร์ได้มีอายุมาไปเป็นบุญชนะบานตลอดตัวในตีกรองบุญในวิ่งกางเงี่ยก็ขมิ้นเตี้ยก็ขมิ้นซีก็มันได้ใช้ท้ายฮิตเลียร์ในแต่มีจำนวนอย่างบนมอนท่าทั้งไอท่ามวยกลุ่นหนึ่งบานลางฟูจิเนี่ยดักดอมประเทศอลามองมันแค้นฮิตเลียร์ในแต่มันต้นสำหรับจัดเรื่องกางเงี่ยนามวยเพื่อเอาจบรอบในลอยใต้ทะเลบันตัวการอนุญาตให้รู้นักนองบันทีที่เฮียนนักนองที่กรงมันเองโปรเกสกอลกุมนักยุบายบอกฮิตเลียที่เฮียนมันเนี่ยบันประคุลพิรักจะเอาฮิตเลียเสพโยกาปิปุสังคมนิยมนังปุกุมันเองนิยมโดยซาพิรักจะนิหายแต่น้องฮิตเลียโจลต์ประชุมเชื่อมวยกรงโต้มวยชั่วโมงท่าปะโปโลโกอลามองฮิตเลียร์มินพิรักเกตเตอร์สืบโยกาปิปะปุลโกลามองแต่บาจีลังในยัยทลายกามวยประช่างหนึ่งปุชฟิฟอย่างกองรุมโปงสายหลังฮิตเลียร์บานตัวสมบัติมวยในสมัยก่อนโจลฟูเชสมาจักปะปุลโกนี้ตู้ชีฮิตเลียร์มินแผนกาจัดตั้งคณะปะมวยจีระบกลุ่นก่อนเอาก่อนเนปนี้ก่อนบาจีมงโจรวมขนมคณะปะปุลโกลามองตัวเองให้บานลังเชื่อสมาจักตีปังปีในคณะกรรมการปฏิบัติเตียพองไรมอคิทเลียบ้านอมดักทานในเปนุกคือจิการสมัยจัดเราสำคัญจึงเกี่ยวกับพจน์นุกนุ่งจีบกวนโดยบ้านสมัยฟื้นสกามาเพียบเติมตามตัวดาวนิฮาวิทเลียก่อบัญชัยอ่อธรรมปุลบอมปิงพิรักเซมเซนจีบบนตอนดำใบโปรโมทสมัยจัดทำไมทำไมแทนติดฮิทเลียบ้านจบสายการโฆษณาตามกระแสนี้นี้ฮิทเลียบ้านในรีบจำอเมริกาประชุมมหาชนในตามกลไกมหาชนพักสราเบียก่อก่อฮิตเลียบ้านปัญญลอยกรมนี้โปรชมพูชีปะโปโลโกอลามองจิตสังคมนิยมหรือชมพูคลายธานาซีตะวันกรมการแนะนำระบบฮิตเลียกระดาปะก่อบ้านเลือกเจียกรรมวิธีมวยดาลสรบในกลุ่มนัดทมทมแต่ออกระบบคลุนกรรมวิธีนโยบายนี้มีแหล่งขณะประชังหนึ่งกัดปรมเปลียงกรงแวร์ใส่ได้จะกัดปรมเปลียงมันจบสังเกตมลุ่มเลตีมวยกรรมวิธีนี้องค์พิวเนียโปรเจชนนิยมพิซาละมองต่างอ้อรอบแต่งปุ่นในประเทศออตรีหนึ่งเชโกสโลวาเกียพองเอารวบรวมคะแนนในกรองตรงแต่มวยคล้ายกรรมวิธีนี้บ้านสัญญาธาหนึ่งดอกเซนจิตละมองจันปีปุ่นชีฟแต่งอ้อทลายตอบต่อหนึ่งสกัดยมพิวเนียละมองฮิตเลียสมาชิกระบบคณะปะนาซีบ้านการลังอย่างชาประหะดังไม่ยืนงวนฮิตเลียบ้านส้มออยผลกลอมนายจังสรองมาออยคลุนเฮยดังงี้คลุนไอท่าฟูรีได้เมียนในท่าจีเมียดักนอมฮิตเลียบ้านจัดกรมประยุทธ์ในตามพลังมวยระดับชมุทากองกุมติกเฮยบ้านบรรจุนออยตะไว้ปุชฟิจีมาจ่าหางลุ่ดดูเนียนี้นั่งอ้อยดดห่างแตงโนเจ้าแต่มาดองมันยู่บนมันต้องปอกระหอมซอขมายระบบปะนาซีกันตะเล็กปรุงเปลือกในเพียงกลางตะบงอลมองเฮยสัญญาระบบปะก็ยังโดยชนะได้ในค่ายพิจิกาชนะมวยปอนประมวลอยมาภัยใบฮิตเลียร์โยกเข่งถาสก้ามาพิบสพิบกาตุ่มโจเฮยดำใบดำโยกอำนาจในอลมองดูเบนิโตมุสโซลินีปานดำอำนาจในโปรตีอิตาลีรุ่ยมาเฮยก็ปัญไตแพนการบอกฮิตเลียร์ทะเลตรึกปราจัยยานอมาฮิตเลียร์รู้ตัวปุ่นในประเทศระบบมันเพ่มันเนี่ยปัญไตตะเกียจับบานกรอบปีกัดตัวรวยก็เตรียมจบกบปัญไตก็ต้องเปลี่ยนกัดกระดายฮิตเลียร์บานเฉลี่ยโอกาสในนโยบายบัญชีกลุ่มระดับบอกลุ่นโอเคดังใดพรุ่งมีเนี่ยกระแสบอกปีกรอบตัวที่ในสกอลโลกเติมตามด้านในตีนุกตามรอยย้อนนี้ฮิตเลียร์กันแต่มีโปรเจกต์ปริญญาภิบในประเทศอลมองตอลฮิตเลียคลายตัวจีบริเวณมือรูปตัวละกากัดกระยองจบกบปรำชนำแต่ฮิตเลียเตรียมเกี่ยวกับความจบกบใต้ประมวลคลายปนุ
ពេលនោះគាត់ក៏ត្រូវគេយកទៅដាក់នៅក្នុងមន្ទីរឃុំឃាំង Landsberg ដែលមានលក្ខណៈប្រៀបដូចជាសន្តាគារមួយជាជាងគុកធម្មតាទៅវិញគេផ្ដល់ឲ្យនៅម្ហូបឆ្ងាញ់ឆ្ងាញ់ហើយគេឲ្យអនុញ្ញាតឲ្យលេខាផ្ទាល់របស់គាត់ចូលជួបភិធ្លាជាទៀងទាត់ថែមទៀតផងគឺនៅពេលចាប់គុកនេះហើយដែលហ៊ីតឡែរសរសេរសៀវភៅមួយមានចំណងជើងថាមែនកម្មប្រែថាការតស៊ូរបស់ខ្ញុំជាសៀវភៅមួយដែលបញ្ជាក់ពីផែនការនិងសកម្មភាពរបស់ហ៊ីតឡែរពេលណាដែលគាត់ឡើងកាន់អំណាចកំពូលនៅប្រទេសអាល្លឺម៉ង់ហ៊ីតឡែរត្រូវដោះលែងចេញពីគុកនៅឆ្នាំ1924ហ៊ីតឡែរខិតខំកែលម្អអាកប្បកិរិយានិយាយស្ដីទៅកាន់មហាជនព្រមទាំងវិធីស្លៀកពាក់ខោអាវនិងដំណើររកពីថែមទៀតផងពេលចេញមកជាសាធារណៈម្ដងហ៊ីតឡែរខិតខំធ្វើបែបហើយគេឃើញថាខ្លួនຫມត់ចត់និងត្រឹមត្រូវយូរយូរគេហ៊ីតឡែរញញឹមម្ដងមកកាលក្នុងរយៈពេល5ឆ្នាំពីឆ្នាំ1924ដល់ឆ្នាំ1929ប្រទេសឡាម៉ង់មានភាពរីកចម្រើនសម្បូរសប្បាយកំហឹងរបស់ប្រជាជនអំពីសង្គ្រាមក៏សាបរលាបអស់សមាជិកក្នុងបកណាស៊ីបានថយចុះក៏ប៉ុន្តែហ៊ីតឡែរនៅតែជឿជាក់ក្នុងខ្លួនថាថ្ងៃណាមួយសំណាងមុខជានឹងមកដល់មិនខានសំណាងក៏មកដល់ឆាប់រហ័សមែននៅឆ្នាំ1929ស្រាប់តែសេដ្ឋកិច្ចធ្លាក់ចុះបង្កជាវិបត្តិយ៉ាងធ្ងន់ធ្ងរមុនដំបូងនៅសហរដ្ឋអាមេរិកបន្ទាប់មករីកពាសពេញអឺរ៉ុបដោយគ្មានប្រាក់ឲ្យខ្ចីពីអាមេរិកប្រទេសអាល្លឺម៉ង់បានទទួលផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរបំផុតមិនយូរប៉ុន្មានប្រជាជនគ្រប់វណ្ណៈក៏ត្រូវរងគ្រោះឆក់ឱកាសនេះហ៊ីតឡែរបានចេញធ្វើការឃោសនានៅទូទាំងប្រទេសចំពោះអ្នកដែលអត់ការងារធ្វើហ៊ីតឡែរសន្យាឲ្យការងារធ្វើចំពោះវណ្ណៈកណ្ដាលហ៊ីតឡែរសន្យាថានឹងរៀបចំឲ្យមានសន្តិភាពនិងស្ថិរភាពសេដ្ឋកិច្ចចំពោះទីហ៊ានហ៊ីតឡែរសន្យាថាកសាងកងកម្លាំងប្រដាប់អាវុធរបស់អាល្លឺម៉ង់ឲ្យខ្លាំងក្លាចំពោះអ្នករុស្ស៊ីហ៊ីតឡែរសន្យាថាទប់ស្កាត់អំណាចរបស់សហជីពពីភាគទានដល់គណៈបកណាស៊ីក៏ចេះតែហោចូលដល់ខែសីហាឆ្នាំ1932គណៈបកណាស៊ីកាន់កាប់កៅអីចំនួន230ក្នុងសភាអាល្លឺម៉ង់ហើយក្លាយទៅជាគណៈបកធំជាងគេបងអស់មួយនៅចុងបញ្ចប់គឺនៅខែមករាឆ្នាំ1933គណៈបកសមាជិកគណៈបកប្រឆាំងនានាក៏ស្នើឲ្យហ៊ីតឡែរឡើងធ្វើជាអធិការបតីទោះជាគណៈបកប្រឆាំងទាំងនោះទាមទារឲ្យសមាជិកគណៈបកផ្សេងៗទៀតក្រៅពីគណៈបកណាស៊ីមានសម្លេងច្រើនក្នុងរដ្ឋាភិបាលថ្មីក៏ដោយក៏ហ៊ីតឡែរយល់ច្បាស់ណាស់ថាពេលឡើងកាន់អំណាចគាត់ពិតជានឹងដឹងថាត្រូវលេងជាមួយពួកបកប្រឆាំងយ៉ាងម៉េចខ្លះហើយតាមគេនិយាយថាពេលដែលបានដឹងថាគេឲ្យធ្វើជាអធិការបតីហ៊ីតឡែរយកដៃទះទុកហើយនិយាយខ្លាំងៗថាឥឡូវគេនៅក្នុងហោប៉ៅខ្ញុំហើយបានន័យថាគាត់មានអំណាចពេញដៃនៅយប់ថ្ងៃទី30មករាឆ្នាំ1933ប្រជាជនក្រុងបាក់ឡាំងរាប់ពាន់នាក់ដែលមានស្មារតីពុះគ្រប់គ្រងបាននាំគ្នាស្រែកអបអរស្វាគមន៍ក្បួនដង្ហែរបស់កងកម្លាំងរបស់គណៈបកណាស៊ីដែលកាន់ចន្លោះដើរហែតាមដងវិថី William Strass ដល់ស្រះប្រំប្រៃនៃទីក្រុងបាក់ឡាំងអរុហ៊ីតឡែរដែលមានអាកប្បកិរិយាច្រងែងច្រងាងនិងគ្មានការចេះដឹងអីបន្តិចសោះនោះបានក្លាយទៅជាអធិការបតីនៃប្រទេសអាល្លឺម៉ង់ជាប្រទេសមួយដែលមានអយុធធរនិងវប្បធម៌ខ្ពង់ខ្ពស់បំផុតនៅអឺរ៉ុបឡើងកាន់តំណែងបានមួយខែហ៊ីតឡែរបានធ្វើសកម្មភាពយ៉ាងលឿនដើម្បីការកាន់កាប់ទូទៅប្រទេសអាល្លឺម៉ង់ទាំងស្រុងតែម្ដងជាដំបូងទោះជាពួកណាស៊ីខ្លួនឯងជាអ្នកទៅដុតអាគាររបស់សហភាពក៏ដោយក៏ហ៊ីតឡែរបានជាដាក់កំហុសនេះទៅលើសត្រូវរបស់ជាតិទៅវិញហ៊ីតឡែរបានស្នើសុំអំណាចដើម្បីកំទេចពួកនេះចោលបន្ទាប់មកទៀតតាមរយៈការប្រកាសភាពអសន្នហ៊ីតឡែរបានដកហូតសិទ្ធិទាំងអស់របស់ប្រជាជនពលរដ្ឋអាល្លឺម៉ង់ដែលបានចែងនៅក្នុងរដ្ឋធម្មនុញ្ញចាប់ពីពេលនោះមកប្រជាជនអាល្លឺម៉ង់ណាម្នាក់ក៏អាចត្រូវបានគេចាប់ខ្លួនដោយស្របច្បាប់បានដែរហើយដាក់គុកដោយគ្មានជំនុំជម្រះទោសឬកាត់សេចក្តីអ្វីឡើយមួយជំហានម្ដងហ៊ីតឡែរបានកាន់កាប់ត្រួតត្រាការងាររបស់ប្រទេសជាតិហ៊ីតឡែរធ្វើការវាយប្រហារយ៉ាងឃោរឃៅទៅលើសហជីពឲ្យគេធ្វើបាបឬក៏សម្លាប់អ្នកដឹកនាំសហជីពថែមទៀតផង
คณะปัญญาบายทั้งอ๋อเลิกเลงแต่คณะปัญญาสีเตอร์ฮิตเลียประกาศหามันสลบฉบับฮิตเลียบ้านบำบัดมันออยมีนสไลพิบโครงการในเยสได้หนังสไลพิบซอเซกระแสลอยฮิตเลียอนุญาตออยโปรเจกต์จนอลมองอ่านหรือสะดับไว้แต่ฮิตเลียจะออยอ่านหรือสะดับแต่ปนอกกระดับนาซีกระดับกาบไซระบบสถานีวิจุตอ่อเฮ้ยฮึบอ่อยกกระแสนาได้สงสัยท่าเจียกระแสประชังของใดฮิตเลียกันกับตุลารถตาไปบาลตามแขกตุลากาหนึ่งสลาเรียนมิ่งแต่สมาชิกได้สมัครตรงหนึ่งกระดับนาซีเตได้อาจกันดมนายรถตากาบานที่เป็นชาวฮิตเลียบานจัดเวทีนาคาประชังหนึ่งบุและกวาดจัดตุคาเจียกากรมเรียนกรมแห่งปีขนมปะแถมติดดอยรอบเตียงมัดแพะตอลอระบกอดชมูเอิญโรแอมโปรเทียนกองกุมติพองฮิตเลียกองกุมติจาวกำลังผลิแต่มีลักษณะจีบปุ่นเนื้อเลยระบกระปะนาซีได้ในยุคทั้งที่สามสมิตรนาชนำมุ่ยปวนประมรอยสามบุญฮิตเลียกรุงไอบานโจรมดอยตอลโครงการปีเคสโรแอมหนึ่งมนุษย์ประมาณมุ่ยปวนเนื้อเตียดครองนุกกองมีสตรีระบกฮิตเลียตอลตั้งปีเปรย์ได้ก่อนในรูในขนมสะเพียบกรอกสอดในขนมที่กรงมันเองแหละฮิตเลียร์มันได้สมโตชมพูเพียบกู้เคยกลุ่นลอยปีบ้านกระดับเอาในแจ้งส่งในขนมปฏิอัลมองฮิตเลียร์มันประกาศเชี่ยวจมหอในไว้ได้ก่อนทะเลาะปานสอเซขนมสิบเฮอร์เมนกัมกาโตสุรบกยมท่าเพียบกู้เคยเตยเกย์กรุบเพียบกู้เคยนั่งกำลังใบมนุษย์ธรรมดาขมิ้นกรุบเอาไว้กลายปีกำลังกำราวนึ่งเพียบพอดอันดับโซนุตีบ้าโปรเจกต์เจียนหวยคลายตัวเจียเนี่ยเมียนตรีเพียบบานจำบัดเตรียมเมียนมูตระเพียบนึ่งกำลังจัดเตรียมเฮียนเงือบมกตอตุลเตรียมเมียนกาสอบกาสอบนึ่งกาสอบจงกำลังไงกำลังเตยกำลังเตยเนี่ยนักนุ่งประเทศละมองกูได้จมองระบบกาสอบนึ่งเพียบโคเคอร์ระบบฮิตเลียกือปุ่ชวีฮิตเลียสอบชีวิตขลังเป็นลังการอำนาจพลีมฮิตเลียบานออยกีอนุมัติฉบับบัญชบและออยปุ่นชีวิตกันดำไหนจีเนอรอตกาชมออยเฟอร์กางีภายในวิชุปสายสำเร็จเพียบยุนเนกเซตกรุบมงเรียนนังกะเสกรรมกรังเตียดกาห้ามก็กันตายปูเรืองแทนเตียดคือและออยเฟอร์กางีในฉบับกรุเปตึงสาหุนทางลุ่มหอบหาจะจะได้มันพร้อมลุ่มไอ้ผู้ชีพเอาสถานมันพร้อมลุ่มทนำแปดเอาไอ้ผู้ชีพให้สถานเกียร์ก็มันจะตัวไอ้ผู้เกียร์ชนะในใดในขนมกรองคละมีนกาบัดบ่มรังท้ามันไอ้ผู้ชีพโจลดักขาดผู้ชีพรบพอเนี่ยตะเกียร์จับบรรจุตะดะจุมรมประมวลปดมจีจานกันไหลก็ปัญไตฮิตเลียมันตอนเล่นทอกระไดมันเต็นจมพูดชีวิตในหลายทีเป็นนี้ฮิตเลียในโรงจำสันให้ในใจเธอผู้ชีวิตเชื่อจมัดขมังสำคัญของพอดระบบขยมมิ้นจุนจิตอารมณ์แต่หน้าได้เห็นในใจประชังดังสกามาเพียบระบบฮิตเลียการปนุมู่จมนูนถมอาเชียเป็นจัตตวิญมาย่างเตี้ยปิชนาบุญปอนประมุ่ยสามใบดอลมุ่ยปอนประมุ่ยสามสับประมุ่ยประเทศจิตมิ้นสามพิบริจมรันสมบูรณ์สมัยหลังวิญเนี่ยดังขมิ้นกางีถือตะเกียร์ถือกางีอ้อยพลัดยุนห่อรถกระบะกำเพลิงนั่งนิเวศมิตรกองโต๊ะละมองบานกลางหลังอย่างลื่นพลอยลุ่มสำหรับรถยนต์ก็ได้ปีเป็นประเทศให้มีรถยนต์มาวอลวาเกนได้พลัดตามกำหนดกองโต๊ะระบบฮิตเลียร์บักบ่อตามพลอยแตงนุอย่างจราจรกำกองรถปนเนี่ยดังคนฮิตเลียร์รูมีนการเงินเฟือจบหลบตู้เชี่ยกีเลนออยเฟือกตกรรมตู้เชี่ยพระไข่หนึ่งมองเฟือการระบอกกรรมกรตรรัฐบาลจีเนสสำหรับแตงออกกันเอาไว้เมื่อในที่อุตสาหกรรมทมทมดูเชี่ยฟาบินหนึ่งกรุบแต่จีเนสผลัดกรอบนมเซลมีนการเป็นจัดคลังโครงการกองตรอปุนาซีเป็นนิอุตสาหกรรมแตงนุบานบักพระไข่ออยกรรมกรติให้ตระกี้ติงกรอบประตูเซลกันแต่จานสมบัติรู้อลามองข้อมอมเปียอาวุธอ้อยกองตบวิ่งอย่างชาประหะของพอดนำไปตุบตุ้นนั่งสะเพียบกาจะบุกสมบัตินั่งเหมือนนั่งโนระบะเล
លទ្ធិប្រជាធិបតេយ្យហ៊ីតលែរបានសន្យាជាមួយប្រជាជនអាល្លឺម៉ង់ថានឹងធ្វើឲ្យមានការមានរបៀបរៀបរយនិងកិត្តិយសដ៏ឧត្តមឧត្តមរបស់ជាតិជាថ្មីហើយប្រជាជនវិញមានតែធ្វើតាមហ៊ីតលែរដឹកនាំតែប៉ុណ្ណោះការបន្តហ៊ីតលែរបានអនុវត្តកិច្ចសន្យារបស់ខ្លួនមួយចំនួនមែនមកដល់ពេលនេះហ៊ីតលែរបានត្រៀមបង្ហាញអ្នកដើរតាមខ្លួនឲ្យជឿថាតាមរយៈកម្លាំងចិត្តតែមួយវិន័យតែមួយការរស់នៅក្រោមអំណាចតែមួយពុទ្ធសាសន៍តែមួយអ្នកដឹកនាំតែមួយប្រជាជនអាល្លឺម៉ង់មុខជាបានគ្រប់គ្រងកាន់កាប់អំណាចពិភពលោកទាំងមូលមិនខានរឿងបាននិយាយម្យ៉ាងទៀតតាមរយៈទំនុកភ្លេងជាតិអាល្លឺម៉ង់នៅដើមវគ្គមានន័យថាអាល្លឺម៉ង់ឬគេឯងទាំងអស់ឬគេឯងឬពិភពលោកដោយចាប់ផ្ដើមសន្សំហ៊ីតលែរបានអនុវត្តកិច្ចសន្យាវិទ្យារបស់គាត់នៅឆ្នាំ1935តំបន់ឧស្សាហកម្មឈ្មោះសាអាបាសុខចិត្តរំលីខ្លួនចូលជាមួយប្រទេសអាល្លឺម៉ង់នៅឆ្នាំ1936ហ៊ីតលែរបានបញ្ជាឲ្យកងទ័ពចូលលុកលុយកាន់កាប់ទឹកដីហ្វាញ់ឡែនហើយទាមទារជាទឹកដីអាល្លឺម៉ង់ដោយរំលោភឈ្លានពានទាំងស្រុងលើកិច្ចព្រមព្រៀងវាស័យក្រោយមកទៀតឃើញថាសម្ព័ន្ធប្រជាជាតិមិនមានប្រសិទ្ធភាពអ្វីទប់ទល់នឹងជប៉ុនដែលឈ្លានពានកាន់កាប់ទឹកដីម៉ាន់ជូរីព្រមទាំងអ៊ីតាលីដែលកាន់កាប់ប្រទេសអេត្យូពីហ៊ីតលែរក៏សម្រេចចិត្តថាពេលវេលាបានមកដល់ហើយដើម្បីវិទានដំយកទឹកដីបន្ថែមទៀតនៅខែមីនាឆ្នាំ1938ហ៊ីតលែរបានបញ្ជាឲ្យកងទ័ពអាល្លឺម៉ង់ចូលលុកលុយទឹកដីកំណើតរបស់ខ្លួនគឺប្រទេសអូទ្រីសជនជាតិអូទ្រីសរាប់ពាន់អ្នកបានសហគមន៍ហ៊ីតលែរជាវាបរោះជាជាងអ្នកវិទីទឹកដីបន្ទាប់មកហ៊ីតលែរបានបញ្យលឲ្យនាយករដ្ឋមន្ត្រីប្រទេសបារាំងនិងអង់គ្លេសផ្ដល់សេចក្តីយល់ព្រមឲ្យគេកាន់កាប់ទឹកដីស៊ុយអែតជាទឹកដីឆេកូស្លូវ៉ាគីខាងលិចដែលមានប្រជាជននិយាយភាសាអាល្លឺម៉ង់រស់នៅប៉ុន្តែទោះបានប៉ុណ្្នឹងហើយហ៊ីតលែរនៅតែមិនសប្បាយចិត្តហើយដល់ឆ្នាំ1939ហ៊ីតលែរបានត្របាក់យកឆេកូស្លូវ៉ាគីគឺបង្ហើយតែម្ដងនៅថ្ងៃទី1ខែកញ្ញាឆ្នាំ1939ហ៊ីតលែរបើកការវាយសម្រុកដោយរន្ទះទៅលើប្រទេសប៉ូឡូញដល់ពេលនេះទើបអង់គ្លេសនិងបារាំងឃើញថាហ៊ីតលែរជាមនុស្សលោភលន់ពង្រីកទឹកដីមិនចេះស្កប់ស្កល់ទោះជាសុខចិត្តឲ្យប៉ុន្មានក៏មិនចេះដែរនាឆ្នាំ1935នៅកន្លែងដែលគេធ្លាប់តែអាចទប់ទល់នឹងកងកម្លាំងហ៊ីតលែរបានដល់ងាយយន្តហោះបានទម្លាក់ក្រុមបាយហើយកំភ្លើងធំចល័តរបស់ហ៊ីតលែរបានបាញ់សម្លាប់ប្រជាជនប៉ូឡូញដ៏អង់អាចក្លាហានដោយអត់សំចៃម្ល៉េះហើយទោះជាអង់គ្លេសនិងបារាំងប្រកាសសង្គ្រាមទល់នឹងអាល្លឺម៉ង់ហើយប្រជាធិបតេយ្យនានាកិតខំផ្ដល់ជំនួយយ៉ាងណាក៏ដោយក៏ប្រទេសប៉ូឡូញនៅតែត្រូវខ្ទេចខ្ទីតែក្នុងរយៈពេលមួយខែប៉ុណ្ណោះបន្ទាប់មកពួកណាស៊ីបានចាប់វាលុកប្រទេសដេណម៉ាកនិងណ័រវេសហើយដណ្ដើមយកប្រទេសទាំងពីរនេះបានយ៉ាងងាយក្រោយមកទៀតកងទ័ពអាល្លឺម៉ង់បានវាយសម្រុកយ៉ាងលឿនឆ្លងកាត់ប្រទេសបែលហ្សិកប្រទេសហូឡង់និងប្រទេសលុចសំបួរដើម្បីឈានទៅបង្ខំកំទេចការតស៊ូរបស់បារាំងតែក្នុងរយៈពេល6សប្ដាហ៍ប៉ុណ្ណោះឥឡូវនេះមានតែប្រទេសអង់គ្លេសមួយទេដែលនៅទប់ទល់នឹងហ៊ានងើបឈរច្រងូងមិនព្រមចុះចាញ់អាល្លឺម៉ង់ឡើយពេលនោះហ៊ីតលែរបានទៅទស្សនាទីក្រុងប៉ារីសទៅឈរអស់ជាង1ម៉ោងសម្លឹងមើលភ្នំរបស់ណាប៉ូឡេអុងដោយស្ងៀមស្ងាត់ហ៊ីតលែរក៏ដូចជាណាប៉ូឡេអុងបានឡើងធ្វើជាម្ចាស់លើទឹកដីអឺរ៉ុបដូចគ្នាក៏ប៉ុន្តែកងទ័ពអាល្លឺម៉ង់មិនដូចកងទ័ពណាប៉ូឡេអុងទេកងទ័ពអាល្លឺម៉ង់មិនបានពំនាំមកជាមួយនៅសេចក្តីសង្ឃឹមត្រចះត្រចង់ស្ដេចពីសេរីភាពសមភាពនិងជីវភាពរស់នៅប្រសើរជាងមុនដូចណាប៉ូឡេអុងទេកងទ័ពអាល្លឺម៉ង់បានយល់ថាឥឡូវដល់ពេលហើយដែលក្រុមមនុស្សមហិមាអាល្លឺម៉ង់ត្រូវចាប់ផ្ដើមកំទេចពួកពុជសាខ្សោយនៅថ្ងៃទី22មិថុនាឆ្នាំ1914កងទ័ពអាល្លឺម៉ង់បានបាយលុកចូលប្រទេសរុស្ស៊ីដោយធ្វើឲ្យអ្នកកាន់អំណាចប្រការរុស្ស៊ីឈ្មោះស្តាលីនមានការភ្ញាក់ផ្អើលខ្លាំងព្រោះស្តាលីនបានយល់ព្រមបង្កើតសម្ព័ន្ធភាពជាមួយហ៊ីតលែររួចហើយ
ក្នុងសារមួយផ្ញើទៅកាន់កងទ័ពអាល្លឺម៉ង់ហ៊ីតលែរបានប្រកាសថាពេលនេះកងទ័ពអាល្លឺម៉ង់កំពុងវាយកំទេចផ្ដាច់ព្រាត់ពួកសាសជ្វីសប៊ុលសេវិកដែលជាពួកមនុស្សទុនខ្សោយហ៊ីតលែរបានបញ្ជាទៅមេបញ្ជាការកងទ័ពអាល្លឺម៉ង់ឲ្យប្រើធ្វើកដៅជានិច្ចយ៉ាងទៀតនៅលើទឹកដីដែលគាត់កាន់កាប់ហ៊ីតលែរតែងតែបញ្ជាឲ្យធ្វើការដោះស្រាយបង្ហើយចំពោះបញ្ហាជនជាតិស្វីសជានិច្ចជនជាតិស្វីសទាំងអស់ត្រូវកំទេចចោលដោយគ្មានត្រាប្រណីឡើយជាដំបូងហ៊ីតលែរបានប្រគល់ភារកិច្ចនេះឲ្យក្រុមចល័តមួយឈ្មោះអ៊ីសាតគ្រូប៉ែនពេលចូលភូមិណាមួយហើយក្រុមចល័តនេះតែងតែប្រមូលជនជាតិស្វីសទាំងអស់រាប់ទាំងស្ត្រីនិងកុមារផងឲ្យទៅប្រំគ្នានៅចិត្តរណ្ដៅយ៉ាងធំមួយបន្ទាប់មកពួកគេក៏យកកំភ្លើងយន្តបាញ់រះសម្រាប់ចោលទាំងអស់អ្នកមិនទាន់ស្លាប់ក៏ត្រូវគេបង្ហើយនឹងប៉ែលដើម្បីកុំឲ្យខាតគ្រាប់ឬកប់ទាំងរស់តែម្ដងហ៊ីតលែរយល់ឃើញថាការធ្វើរបៀបនេះវាយឺតពេកក៏បញ្ជាឲ្យសង់ជំរំប្រមូលផ្ដុំចំនួនជាង30កន្លែងគឺជាជំរំមរណៈដែលនៅពាសពេញទ្វីបអឺរ៉ុបហ៊ីតលែរបានបញ្ជាឲ្យចាប់អ្នករងគ្រោះពីគ្រប់ទិសទីនៅអឺរ៉ុបយកញាត់ចូលក្នុងទូរថភ្លើងសម្រាប់ដឹកសត្វឬអីវ៉ាន់ហើយដឹកយកមកជំរំមរណៈនៅជំរំដាសូជំរំត្រីបង្ការជំរំបាហ្គិនបេនសិនជំរំហ៊ូឈិនវ៉លនិងជំរំដែលសាហាវជាងគេគឺអូស្វីតគេមិនអោយអាហារនិងទឹកផឹកឡើយមុននេះពេលគេដឹកជនជាតិស្វីសមកប្រមូលផ្ដុំម្ដងៗគេតែងតែត្រូវបានវាធ្វើដំត្រូនកម្មឬចោលដំថ្មរួចទើបសម្លាប់ចោលដើម្បីសម្លាប់បានលឿនហ៊ីតលែរបានសុំឲ្យពួកឧស្សាហកម្មអាល្លឺម៉ង់បង្កើតបន្ទុកសម្រាប់ប្រាប់ផ្សែងពុលដែលក្នុងបន្ទុកមួយគេអាចសម្លាប់អ្នកទោសបានចំនួន 2,000 អ្នកព្រមគ្នាតែម្ដងពួកឧស្សាហកម្មបានប្រកួតប្រជែងគ្នាក្នុងការដេញថ្លៃសងបន្ទុកផ្សែងពុលនេះលោធំធំត្រូវបានសងឡើងសម្រាប់ដុតខ្មោចឲ្យបានច្រើននិងឆាប់អស់ហ៊ីតលែរនិយាយថាមិនត្រូវឲ្យអ្នកទោសស្លាប់តាមរបៀបងាយៗទេគឺត្រូវឲ្យស្លាប់យ៉ាងវេទនាប៉ុន្តែសង្គ្រាមបានចាប់ផ្ដើមប្រែប្រួលបន្តិចម្ដងបន្តិចម្ដងធ្វើឲ្យអាល្លឺម៉ង់ចាញ់ប្រៀបនៅសមរភូមិដល់ចុងឆ្នាំ1942អាណាចក្ររបស់ហ៊ីតលែរដែលគាត់គិតថាអាចគូវងរហូតដល់1000ឆ្នាំបានចាប់ផ្ដើមចេញសញ្ញាបែកបាក់យុទ្ធនាការរបស់ពួកណាស៊ីដើម្បីកាន់កាប់ប្រទេសរុស្ស៊ីត្រូវកៀងដំណើរទៅមុខច្រកចូលក្រុងមូស្គូនៅមហាសមុទ្រប៉ាស៊ីហ្វិកអានោះវិញយន្តហោះជប៉ុនបានទៅទម្លាក់គ្រាប់បែកនៅកំពង់ផែភៀលហាប័រកោះហាវ៉ៃដោយជំរុញឲ្យសហរដ្ឋអាមេរិកចូលធ្វើសង្គ្រាមប្រឆាំងនឹងសម្ព័ន្ធមិត្តអាល្លឺម៉ង់អ៊ីតាលីជប៉ុនមិនយូរប៉ុន្មានកងទ័ពអាមេរិកបានមកដល់អាហ្វ្រិកហើយចាប់ផ្ដើមធ្វើដំណើរមកទិសខាងជើងឆ្លងកាត់អ៊ីតាលីចំណែកនៅប្រទេសរុស្ស៊ីវិញកងទ័ពអាល្លឺម៉ង់ទទួលបរាជ័យមួយហើយមួយទៀតនិងស្លាប់រាប់រយពាន់នាក់នៅថ្ងៃទី6ខែមិថុនាឆ្នាំ1544កងទ័ពពួកសម្ព័ន្ធមិត្តបានសម្រុកចូលប្រទេសបារាំងហើយចាប់ដើមវាយសម្ដៅទៅព្រំប្រទល់ប្រទេសអាល្លឺម៉ង់វិញយន្តហោះអង់គ្លេសនិងអាមេរិកបានទម្លាក់គ្រាប់បែកទាំងយប់ទាំងថ្ងៃទៅលើទីក្រុងនានារបស់ប្រទេសអាល្លឺម៉ង់ធ្វើឲ្យស្លាប់មនុស្សនិងខ្ទេចខ្ទីតំបន់ជាច្រើនមកដល់ពេលនេះអាល្លឺម៉ង់ត្រូវចាញ់ហើយដោយនៅរង់ចាំតែពេលវេលាប៉ុណ្ណោះប៉ុន្តែហ៊ីតលែរនៅតែមិនព្រមចុះចាញ់ទៀតមានឧត្តមសេនីយ៍ខ្លះរបស់ហ៊ីតលែរចង់ធ្វើឃាតហ៊ីតលែរតែហ៊ីតលែរមិនស្លាប់ហ៊ីតលែរក៏បញ្ជាឲ្យគេចាប់ពួកឧត្តមសេនីយ៍ទាំងនោះទៅសម្លាប់ដោយព្យួរកហ៊ីតលែរឲ្យគេព្យួរកអ្នកទាំងនោះនឹងខ្សែព្យាណូហើយឲ្យគេថតភាពយន្តថែមទៀតហ៊ីតលែរពេញចិត្តយកភាពយន្តនោះមកមើលជារឿយៗពេលកងទ័ពសត្រូវកាន់តែឡោមព័ទ្ធចិត្តដល់ខ្លួនសុខភាពហ៊ីតលែរក៏ចាប់ដើមមានបញ្ហាហ៊ីតលែរត្រូវលេបថ្នាំមួយដេកគ្រប់ប្រភេទតែនៅតែដេកមិនលក់ចំណែកឯដៃគាត់ឡើងញ័រហើយមុខក៏កន្ត្រាក់សរសៃទៀតពេលកាន់តែចុះខ្សោយយ៉ាងនេះហ៊ីតលែរក៏ខំប្រើអភិននិងថ្នាំញៀនឯទៀតយ៉ាងច្រើននៅទឹកចុងក្រោយគឺនៅដំណាច់ខែមេសាឆ្នាំ1545ហ៊ីតលែរដឹងច្បាស់ថាអាល្លឺម៉ង់មិនអាចឈ្នះបានទេហ៊ីតលែរយល់ឃើញថាប្រជាជនអាល្លឺម៉ង់ដែលខ្លួនស្រឡាញ់ជាងជីវិតរបស់ខ្លួននោះគឺជាប្រជាជនទុនខ្សោយមិនស័ក្តិសមនឹងអដុលហ៊ីតលែរឡើយដូច្នេះបើសិនជាអាល្លឺម៉ង់ត្រូវស្លាប់មែនគឺមិនត្រូវទុកអ្វីឲ្យនៅសល់សម្រាប់ពួកវាលោកចូលមកទេហ៊ីតលែរបានបញ្ជាឲ្យគេកំទេចរោងចក្រអាល្លឺម៉ង់កំទេចមន្ទីរពេទ្យកសិដ្ឋានព្រះវិហារវិមានព្រមទាំងវត្ថុមានតម្លៃទាំងអស់ហើយគាត់ឲ្យគេបំពុលទឹកថែមទៀតផងក៏ប៉ុន្តែ
ប្រទេសអាឡឺម៉ង់មិនត្រូវបានបំផ្លាញនឹងកំទេចដោយពាក្យបញ្ជារបស់គាត់ទេកងទ័ពសម្ព័ន្ធមិត្តបានធ្វើដំណើររុលទៅមុខយ៉ាងលឿនមិនទុកពេលឲ្យបាត់បញ្ជារបស់ហ៊ីតលែរដែលថាឲ្យកំទេចនោះបានសម្រេចឡើយម្យ៉ាងទៀតឧត្តមសេនីយ៍មួយចំនួនក៏លែងស្ដាប់បញ្ជារបស់ហ៊ីតលែរទៀតដែរដល់ថ្ងៃទី30ខែមេសាឆ្នាំ1945ដែលកងទ័ពរុស្ស៊ីសម្រុកមកសល់តែប៉ុន្មានផ្ទះទៀតប៉ុណ្ណោះពីទីបញ្ជាការក្រុងដីរបស់គាត់ហ៊ីតលែរអង្គុយជាមួយនាងអេវ៉ាប្រោនជានារីដែលគាត់រស់នៅជាមួយហើយមានកំភ្លើងខ្លីច្រកក្របស្រាច់មួយដើមនៅតុហើយបតាមបញ្ជារបស់ហ៊ីតលែរនាងអេវ៉ាប្រោនបានយកកំភ្លើងបាញ់ហ៊ីតលែរចំក្បាលរួចហើយទើបនាងអេវ៉ាប្រោនសម្រាប់ខ្លួនឯងដោយលេបថ្នាំពុលព្រមពេលជាមួយគ្នានោះទៅហ៊ីតលែរបានបញ្ជាទុកមុនជាស្រាច់ឲ្យគេយកប្រេងសាំងមកស្រោចលើសពរបស់គាត់និងនាងអេវ៉ាប្រោនហើយដុតសពទាំងពីរចោលហ៊ីតលែរបាននិយាយជាមុនថាធ្វើដូច្នេះដើម្បីកុំឲ្យពួករុស្ស៊ីយកសពគាត់ទៅដាក់តាំងដោយគេតាំងសពរបស់បេនីតូមូសូលីនីនៅអ៊ីតាលីកាលពីប៉ុន្មានថ្ងៃមុនជីវិតរបស់ហ៊ីតលែរក៏បានបញ្ចប់ត្រឹមនេះអាណាចក្រ1000ឆ្នាំដែលហ៊ីតលែរសន្យាចំពោះប្រជាជនអាល្មង់នោះក៏រលីសាបសូន្យទៅជាមួយគំនរផេះផងនៅក្រុងបេកឡាំងដែរហ៊ីតលែរបានលើកស្ទួយប្រទេសអាល្មង់ឲ្យឡើងដល់អំណាចកំពូលហ៊ីតលែរខ្លួនឯងមានអំណាចផុតលេខពេលហ៊ីតលែរនិយាយម្ដងម្ដងប្រជាជាតិទាំងមូលត្រូវគេប្រមូលឲ្យទៅគ្រប់ធ្វើតាមហ៊ីតលែរក៏ប៉ុន្តែមិនដូចមេដឹកនាំធំធំផ្សេងទៀតដែលធ្លាប់លំបីល្បាញមកហើយទេហ៊ីតលែរបានរាជៈលោកនេះឬរាជៈប្រទេសអាល្លឺម៉ង់ទៅដោយមិនទុកអ្វីឲ្យមានភាពប្រសើរជាងពេលដែលខ្លួនលិចមុខដំបូងនៅក្នុងទំព័រប្រវត្តិសាស្ត្រនោះឡើយអាដុលហ៊ីតលែរ